សួស្តីដល់អោកគ្នាអូកាលនេះយើងមកស្លោស្លោមកជួយយួនណានេះមកត្រីយើងអូយបីគឺល្អល្អមែនតែនមកហើយបន្តមកទៀតមើលម្នាស់យើងអូយបងប្អូនអើយល្អមែនតែនហើយបន្លែស្លោមកជួយយួនយើងយើងមានស្អាវឈូកហើយនឹងដើមចេកសាឡាតបេងប៉ោះហើយជីហើយបងប្អូនពេលធ្វើម្ហូបកុំភ្លេចសោះឆាជៀនអីកុំភ្លេចប្រេងឆាហេតុតិចយើងនេះគឺល្អសម្រាប់សុខភាពយើងណានេះឥឡូវយកត្រីហ្នឹងទៅធ្វើឲ្យស្អាតសិនណាមកជិះជ្រុញកបាត់មកផងនេះបន្លែយើងស្លោមកជួយយួនណាមានមកថាហ្មងបន្តមកទៀតនេះត្រីយើងគឺល្អល្អហ្មងនេះម្នាស់យើងប៉ុណ្ណឹងនេះស្លោមកជួយយួនមកឆ្ងាញ់ហ្មងប៉ុណ្ណឹងនេះឥឡូវចាប់ដាប់ធ្វើត្រីឲ្យស្អាតសិនណាសត្វការឲ្យស្អាតសិនណាយើងសត្វការត្រីយើងបានស្អាតល្អសិនណាយើងទុយឲ្យស្អាតសិនហើយបន្តមកទៀតនេះយើងឆូតឲ្យស្អាតសិនទៅយើងយកកូនកបិតឆូតមកយើងយកកន្លែងឲ្យស្អាតសិនណាហើយយើងក៏បាត់ធំយើងទៀងចឹងណាហើយបងអូនឃើញស្អាតល្អត្រីយើងបានធ្វើអានស្អាតបន្តមកទៀតយើងយកលាងជាមួយអំបិលសិនអស់ជាតិអំអិលបាទសុំអំបិលតិចយើងដោះលាងចឹងមកឲ្យស្អាតជាតិអំអិលវាអស់ណាចូលមកទៀតយើងសម្អាតទឹកសម្អាតឲ្យស្អាតណាទៀតបន្តមកទៀតយើងលាងបន្លែស្អាតសិនណាព្រោះនេះដើមចេកខ្ចីល្អមកយើងចិតយកអាចាស់ចាស់ចោលសិនយើងយកតែខ្ចីណាឡាយយើងខ្ចីល្អអញ្ចឹងយើងកោះចឹងឲ្យនៅខៀវខៀវអញ្ចឹងនេះយើងសកឲ្យស្អាតចឹងមកយើងចិតឲ្យស្អាតចឹងមកអូបន្លែយើងច្រើនមែនតើតោះមកទីយើងកាប់ត្រីជាកង់កង់ណានេះយើងកាត់កង់កង់ទៅហ្នឹងមកបន្តមកទៀតយើងប្រឡាក់អំបិលជាមួយត្រីយើងពេលយើងចៀនទៅកុំឲ្យបែកសាច់ត្រីនេះយើងលាបអំបិលតិចតិចមកយើងលាបតិចតិចចឹងមកយើងលាបឲ្យសពត្រីណា
ទិញជាងត្រីសិនណាយើងកុំភ្លេចស្ទប់ប្រេងឆាហើយតិចឆាគឺល្អយើងចាក់ប្រេងយើងចូលសិនប្រេងយើងបានក្តៅល្អបន្តមកទៀតយើងជាងត្រីមកទេរៀបចំហាន់បន្លែសិនណាមកបន្តមកទៀតយើងហាន់ស្ដាងស្ដាងទៀតណាចែកឆៃល្អហ្មងតឡាចេះបន្ទាប់មកយើងហាន់ម្នាស់ណាបន្ទាប់មកយើងហាន់បាញ់ប៉ោះនេះបន្តមកយើងហាន់ក្អៅឈូកណាក្អៅឈូកឡើងខ្ចីខ្ចីមកយើងឲ្យឈាមមកមកយើងហាន់ប្រដៅចេកចេកល្អយើងហាន់ជីណាហើយនឹងម្អមយើងហាន់ប៉ុនប៉ុននឹងមកដាក់ជីច្រើនឈ្ងុយនេះត្រីរបស់យើងបានស្រងម៉ែណាណាអូយជីណាជីចាំស្រងនៅដាំពងទៀតណាទីបន្តមកទីដាំទឹកយកបានពូល្អសិនណាដាក់3ចានយើងប្រតបទៅតាមគុំអស់ហ្នឹងឥឡូវត្រីរបស់យើងបានឆ្អិនទៀតហើយណាស្រង់វាដាក់ត្រីដាក់ត្រីត្រីល្អទឹកយើងចាំយកអីទឹកយើងដាក់មិនពុះហើយបន្តទៀតយើងបងបន្លែចូលបងយើងបងបន្លែចូលសិនកាន់អីច្រើនមកដឹងដូចញ៉ាំបន្លែច្រើនយើងបងបន្លែយកបានផុយល្អសិនទឹកស្លយើងបានពុះល្អបន្តមកទៀតបងគ្រឿងចូលទឹកត្រីម្សៅស៊ុបអំបិលស្ករសយើងកូបគ្រឿងយើងឲ្យបានសព្វសិន
តោះមកទៀតយើងបងត្រីចូលយើងដាក់ម្នាស់ចូលយើងគ្របសិនឲ្យបន្លែយើងបានផុយល្អសិនណាខ្លាញ់មកយើងបានក្តៅណាឥឡូវយើងដាក់អំពងខ្ទឹមសបន្លែយើងបានឆ្អិនល្អបន្តបន្តិចយើងជ្រំអំពិលគុំណាអូឡើងហុយស្អីនេះយើងដាក់ទឹកជ្រំចឹងមកយើងយកតែទឹកឯណាទឹមអំពងមកយើងបានឆ្អិនឯណាណែទីអូមកជួយៀនជួយៀនជួយយូជួយយូនតំណងមិនតើហ្មងអូមិនឡោះហើយតោះមកទៀតយើងបងជីចូលនេះជួយយូនមកយើងបានរួចរាល់ហើយក្លិនវិញនឹងឈ្ងុយហ្មងដល់យើងបានឆ្អិនហើយឥឡូវដូចដល់កាធូនសិនអូក្លិនវិញនឹងឈ្ងុយហ្មងឃើញគ្មានបាយហេស្លោយើងបានឆ្អិនហើយក្លិនវិញដល់ឈ្ងុយហ្មងនេះឥឡូវចាប់ដាំដូចញ៉ាំហីណាយើងដូចដាក់ចានចឹងមកយើងស្រូបជោគចឹងមកចូលជាតិល្អហើយមកមួយសាច់ត្រីយើងអត់ខ្លាំងឆ្ងុយហ្មងបងដូចដាំឆ្ងាញ់មែនតើនេះទឹកត្រីទឹកផែមទេទៀតជាតិមកខ្ញុំដុំដងអូយខ្លាំងនឹងឈ្ងុយហ្មងតាច់ច្រើនច្រើនតែសុបជោគជោគអញ្ឆាញ់អូក្រាក់ឆ្ងាញ់ជូរសោះមកមកក្តៅសោះមាត់ហ្មងអូយនេះអូយបាច់ញើសជោកហ្មងក្តៅក្តៅហ្នឹងអឺមកចានគឺឆ្អែតហ្មងបាយបាយ